but ជាសហមានចំនួនអ្នកស្លាប់ក្នុងមួយថ្ងៃ368នាក់ដោយសារកូវីដ19នៅអ៊ីតាលី អាញាធិរអ៊ីតាលីបានរាយការឲ្យដឹងថានៅរយៈពេលពេញមួយថ្ងៃអាទិត្យម្សិលមិញនេះមានអ្នកជំងឺ COVID-19 សរុប368អ្នកបន្ថែមទៀតបានស្លាប់ដែលធ្វើឲ្យចំនួនមនុស្សស្លាប់សរុបកើនដល់1809អ្នកនិងឆ្លងសរុប24747អ្នកគណៈអាញាធិរក៏បានបញ្ជាក់ផងដែរថាក្រែងអ្នកជំងឺនិងគ្រឿងបរិខាប៉ះសំខាន់សំខាន់ផ្សេងទៀតកំពុងប្រឈមមុខភាពខ្វះខាតធនធាននេះបាទ ការចេញផ្សាយដោយ CNA នាព្រឹកថ្ងៃច័ន្ទទី16ខែមីនាឆ្នាំ2020ប្រទេសអ៊ីតាលីមានប្រជាជនរស់នៅជាង60លាននាក់គឺកំពុងធត់នៅក្នុងការបិទទ្វារនៅឡើយ។ដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺរាតត្បាតសកល COVID-19 សម្រាប់តំបន់ដែលរងគ្រោះខ្លាំងជាងគេគឺ Lombardy ដោយនៅទីនោះមនុស្សរហូតដល់1218នាក់បានបាត់បង់ជីវិតដោយសារតែកូវីដ -19 ដែលភ័យខ្លាចបំផុត ទីមនុษย์មានវ័យចាស់ជរាដោយလိုက်អភិបាលទីក្រុងមីឡានដែលស្ថិតនៅក្នុងតំបន់ខាងលើដែរគឺលោកអាធិលីយ៉ូខ្វាន់ធណាបានលើកឡើងថាពេលនេះទីក្រុងហេរ៉ាញ់វធូររបស់អ៊ីតាលីកំពុងតែរងវិបត្តិធនធូឡើងធនធូឡើងហើយយើងកំពុងឈានទៅរកការខ្វះខាតក្រេនិងឧបករណ៍ដោះដង្ហើមសុបនិមិត្តសម្រាប់អ្នកជំងឺដែលយើងពិតជាមិនអាចទៅរកនៅឡើយទីណាទេបច្ចុប្បន្ននេះប្រទេសអ៊ីតាលីកំពុងតែរងចាំ ការនាំចូលគ្រឿងប៉ារិកាពេទ្យយ៉ាងច្រើនពីបូររទេខ្ញុំបានសម្ដែងពីទូទស្សន៍អនឡាញពី NM មាននីមប៊ូដឹកបែខ្លួនលេងបារំងពីបញ្ហាជំងឺផ្សេងផ្សេងមានដូចជា dress, thun top, ផ្ដាសាយ, alazi, ខ្ញុំជជែកជាមួយ embus